ល់គាត់សម្ដេចអគ្គមហាវិញ្ញាចក្រីហេងសំរិនរដូវកាលទី2ឆ្នាំ2018កាន់តែស្វិតស្វាញអស់ចានវេដងរត់តែក៏ក្រៅនៅលើសមរភូមិភៀលស្មៅនៃទីលានបាល់ទាត់ KMH Power